ជម្រាបសួរពុកម៉ែបងប្អូនបាទខ្ញុំសូមនិយាយរឿងឧក្រិដ្ឋកម្មនៅប្រទេសកម្ពុជាបន្តទៀតកាលពីវីដេអូមុនខ្ញុំនិយាយម្ដងហើយបាទហើយមានអ្នកមើលច្រើនគួរសមដែរអញ្ចឹងខ្ញុំសូមបន្ថែមទៀតតកតងនឹងឧក្រិដ្ឋកម្មអញ្ចឹងការស្លាប់របស់និស្សិតជនជាតិកូរ៉េអាយុ22ឆ្នាំហ្នឹងគឺស្លាប់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងប្រទេសកម្ពុជា ដឹកនាំដោយនរណាគេគឺដឹកនាំដោយរបបតកូលហ៊ុនរបបដឹកនាំផ្ដាច់ការពុករលួយពីឪដល់កូនអញ្ចឹងការស្លាប់ហ្នឹងគឺក្រោមការទទួលខុសត្រូវរបស់រាជរដ្ឋាភិបាលតកូលហ៊ុនមិនមែននរណាស្លាប់ក៏ស្លាប់ទៅគ្មានន័យខ្លឹមសារងាប់ដូចខ្មោចឆ្កែខ្មោចឆ្មាវាមិនមែនទេជាទូទៅការស្លាប់របស់ប្រជាពលរដ្ឋខ្មែរឬក៏ជនបរទេសនៅក្នុងប្រទេសកម្ពុជាគឺគេមិនដែលឲ្យតម្លៃទេឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍សប្តាហ៍ថ្ងៃយើងដឹងហើយគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាបុកគ្នាស្លាប់ងាប់ដូចខ្មោចឆ្កែខ្មោចឆ្មាហើយអ្នកដែលបង្កបញ្ហាហ្នឹងគឺអត់ទទួលទោសទេបង់លុយតែ500ដុល្លារទេអាយុជីវិតមនុស្សម្នាក់តម្លៃខ្លួនត្រឹមតែ500ដុល្លារទេបង់500ដុល្លារគឺរួចខ្លួនហើយអ្នកដែលបង្កបញ្ហាហ្នឹងអ្នកដែលបុកគេស្លាប់ហ្នឹងអាហ្នឹងរឿងមួយរឿងអ្នកជួញដូរគ្រឿងញៀនអញ្ចឹងដែរជួញដូរគ្រឿងញៀនចាប់បានអញ្ចឹងទៅយកទៅដាក់គុកបាន2 3ថ្ងៃឪពុកម្ដាយយកលុយមកលួស2 300ដុល្លារដោះលែងទៅវិញអញ្ចឹងទៅអញ្ចឹងច្បាប់នៅស្រុកខ្មែរច្បាប់នៅក្នុងប្រទេសកម្ពុជាវាពុករលួយវាអត់មានច្បាប់ទម្លាប់អីត្រឹមត្រូវទេឲ្យតម្លៃមនុស្សទាបឲ្យតម្លៃជីវិតមនុស្សថោកទាបជាងសត្វឆ្កែសត្វឆ្មាទៅទៀតទើបតែមកដល់ពេលនេះមានជនជាតិកូរ៉េស្លាប់នៅក្នុងប្រទេសកម្ពុជាដោយសារចាប់ជំរិតធ្វើទរណកម្មពីពួកចិនឬក៏ពួកកូរ៉េគ្នាឯងហ្នឹងទើបផ្អើលដល់ពិភពលោកបានគេស្រាវជ្រាវឃើញថានៅក្នុងប្រទេសកម្ពុជាគឺជាទីក្រុងឧក្រិដ្ឋកម្មកូរ៉េដែលភាសាកូរ៉េគេហៅថា Cambodia Pomche Thosi ប្រទេសកម្ពុជាស្ថិតនៅក្នុងទីក្រុងឧក្រិដ្ឋកម្មអញ្ចឹងកូរ៉េគេស្រឡាញ់គេស្រឡាញ់ជីវិតមនុស្សសំបីតែសត្វឆ្កែហ្នឹងក៏គេចិញ្ចឹមដាក់លើផ្ទះសត្វឆ្កែហ្នឹងគេយកទៅជិះយន្តហោះគេសត្វឆ្កែហ្នឹងគេអូសរុញតាមអាទិសដូចកូនង៉ែតចឹងគេស្រឡាញ់សត្វគេស្រឡាញ់មនុស្សគេស្រឡាញ់ជីវិតមនុស្សហ៎មិនមែនដូចរបបថោកទាបហ្នឹងគឺមិនដែលស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងទេអញ្ចឹងការស្លាប់របស់ជនជាតិកូរ៉េហ្នឹងសួរថាតើនរណាអ្នកទទួលខុសត្រូវមកដល់ពេលនេះនរណាអ្នកទទួលខុសត្រូវអញ្ចឹងជនជាតិកូរ៉េទូទាំងប្រទេសគឺគេមានការឈឺចាប់ការចាប់ចម្រុតធ្វើទរណកម្មមួយនេះមិនមែនតែជនជាតិកូរ៉េទេដែលមានការឈឺចាប់សូម្បីតែយើងជាជនជាតិខ្មែរក៏មានការឈឺចាប់ដូចគ្នាឥឡូវឧទាហរណ៍ថាបើគេចាប់បងប្អូនយើងយកទៅធ្វើទរណកម្មបែបហ្នឹងតើយើងមានការឈឺចាប់ទេតើយើងអាចទទួលយកបានទេសិតតែមិនអាចទទួលយកបានដូចគ្នាមិនថាជនជាតិណាជាតិសាសនាទេសិតតែចង់រស់រៀនមានជីវិតស្មើភាពគ្នាទេអាហ្នឹងរឿងមួយហើយចំណែកអ្នកដែលរស់នៅកូរ៉េណាអ្នករស់នៅកូរ៉េមួយចំនួនហើយចាប់ផ្ដើមឆ្លោះគ្នារឿងថាជនថាប្រទេសកូរ៉េហ្នឹងសារព័ត៌មានកូរ៉េហ្នឹងចេះតែចោទកម្ពុជាអាក្រក់ចោទកម្ពុជាជាប្រទេសមិនល្អជាប្រទេសទីក្រុងឧក្រិដ្ឋកម្មគេថាគេធ្វើគេនិយាយហ្នឹងគឺត្រូវហើយយើងខ្មែរខ្លួនឯងយើងមិនដឹងថាប្រទេសយើងល្អប៉ុន្មានផងបើប្រទេសយើងដឹកនាំល្អមិនមែនធ្វើឲ្យខ្មែរទូទាំងប្រទេសវេទនាដូចសពថ្ងៃហ្នឹងទេចំណាក់ស្រុកទៅប្រទេសគេបើប្រទេសយើងល្អយើងទៅធ្វើការនៅប្រទេសយើងទៅអ្នកខ្លះជេរប្រមាថដល់ប្រទេសកូរ៉េដល់ជនជាតិកូរ៉េហ្នឹងថាគេហ្នឹងណាអាត្មានិយមបើយើងគិតថាគេអាត្មានិយមយើងកុំមកធ្វើការនៅប្រទេសគេត្រឡប់ទៅប្រទេសកម្ពុជាយើងវិញទៅហើយទៅធ្វើការជាមួយរបបដឹកនាំតកូលហ៊ុនហ្នឹងទៅតើប្រាក់ខែទទួលបានក្នុងមួយខែបានចំណូលប៉ុន្មានបានមួយខែ2000ដុល្លារទៅ3000ដល់5000ឬក៏10000ដុល្លារដូចនៅកូរ៉េដែរឬទេបើយើងថាអូកូរ៉េវាមិនល្អទេត្រឡប់ទៅវិញចុះអានឹងគេអត់ខាត់យើងទេកូរ៉េគេមិនដែលទៅឈឺក្បាលវិលមុខគេមិនដែលទៅឈឺចាប់អីអារឿងយើងចង់នៅស្រុកគេហ្នឹងទេបើយើងចង់ទៅទៅអាហ្នឹងខ្ញុំឃើញម្នាក់ស្រីជនជាតិខ្មែរតែនិយាយជាភាសាកូរ៉េគាត់ថាកូរ៉េជនជាតិកូរ៉េក៏មួយមិនល្អអីដែរធ្វើការចង់សញ្ញេចង់អាហ្នឹងវាច្បាប់ទម្លាប់ការងាររបស់គេគឺវាអញ្ចឹងគឺថាគេសញ្ញេយើងចេញគេចេញយើងធ្វើម៉េចវាមានរឿងខុសតិចតួចវាមិនមែនដល់ថ្នាក់ទរណកម្មដូចស្រុកខ្មែរទេ ប្រទេសយើងក៏ដោយជនជាតិណាក៏ដោយវាតែងតែមានរឿងតិចតួចចំនួនតិចតួចដូចតែគ្នាអញ្ចឹងប៉ុន្តែកូរ៉េគេដែលធ្វើទរណកម្មយើងបែបហ្នឹងឯងដែលធ្វើទរណកម្មខ្មែរសម្លាប់ឆក់ខ្សែភ្លើងចាប់ចម្រិតយកលុយវាមិនទាន់មានប៉ះចំជនជាតិបរទេសណាមួយដែលថាជនជាតិកូរ៉េចាប់ចម្រិតទេវាអត់មាន។